ពីរថយន្ត pick up ធម្មតាក្លាយទៅជារថយន្តដែលអាចដឹកម៉ូតូ super bike បាន super sport super coupe ក៏បានដែរអត់បានតែ super car ទេឥឡូវយើងចូលមកមើលទាំងអស់គ្នានេះគឺជា project មួយទៀតដែលក្រុមការងារ VKA Motor Sport យើងខ្ញុំចាប់ដើមធ្វើដំបូងគេតែម្ដងនៅក្នុងស្រុកខ្មែរដោយអត់ទាន់មានឃើញទេហើយយើងអាចមើលមួយផ្លែតអាចនឹងច្រឡំថាជាឡាន pick up slide បាទជាឡាន slide ដឹកតែតាមពិតគឺមិនមែនទេគឺជាឡាន Isuzu D-Max ដែលយើងកំពុងតែរៀបចំធ្វើជាមួយនឹងទ្រុងក្រោយតែទ្រុងនេះមិនមែនជាការកាត់ទ្រុងទេយើងតែងតែនិយាយកាត់ទ្រុងកាត់ទ្រុងតាមពិតមិនមែនកាត់ទេគឺជាការលើកដោះជាមួយនឹងទ្រុងស៊ីនចេញបាទនេះគឺជាទ្រុងស៊ីនហើយយើងជំនួសមកវិញជាមួយនឹងទ្រុងដែលយើង modify ការងារដែលយើងធ្វើបានទៅតែ40%ទេអញ្ចឹងការងារបញ្ចប់គឺយើងនឹងបន្ថែមបងប្អូនមើលទាំងអស់គ្នាតែចំពោះឥឡូវនេះគឺយើងព្យាយាមថតដើម្បីឲ្យងាយស្រួលនៅក្នុងបងប្អូនទស្សនាងាយយល់តាមពិតទៅទ្រុងនេះគឺយើងអាចលើកដោះចេញបានអាចយកទ្រុងស៊ីនមកចាប់សាក់ស៊ីនឹងបានវាអត់ប៉ះពាល់គ្នាជាមួយនឹងសាក់ស៊ីទេយើងអត់មានការកាត់សាក់ស៊ីការកាត់ទ្រុងអីចោលទេគឺសំណុំដើមគឺនៅទាំងអស់តែយើងជំនួសមកវិញជាមួយនឹងទ្រុងថ្មីដើម្បីយើងងាយស្រួលនៅក្នុងការដឹកម៉ូតូធំហើយគម្រោងនៅក្នុងការដឹកគឺយើងចង់ដឹកជាមួយនឹង Super Bike រហូតដល់3គ្រឿងតែម្ដងម៉ូតូធំបាទហើយយើងដឹកអា coupe ក៏បានយើងដឹក Super Cross ក៏បានដែរអត់បានតែ Super Car ទេបាទព្រោះដោយសារតែវាខ្លីជាង OK អញ្ចឹង project នេះពុកម៉ែបងប្អូនទាំងអស់គ្នាពេលដែលរួចរាល់ការណាខ្ញុំនឹងថតវីដេអូបញ្ចប់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបាទ។